ចាជម្រាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនពីរបៀបចាក់សារាយចាឲ្យមានរូបរាងផ្កាហើយនឹងមានផ្លែក្រូចនៅក្នុងនឹងអញ្ចឹងណាក្រូចនេះគឺក្រូចស្រស់ស្រស់តែម្ដងបងប្អូនចាហើយអញ្ចឹងមុននឹងបង្ហាញពីរបៀបធ្វើក៏ដូចជាគ្រឿងផ្សំផ្សេងៗចាសូមបងប្អូនចាកុំភ្លេចចុច Like ក៏ដូចជា Share វីដេអូនេះចាហើយជួយ Follow Page របស់ខ្ញុំម្នាក់មួយផងចាចាតោះអញ្ចឹងយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាចាថ្ងៃនេះគឺខ្ញុំប្រើចាទឹកស្អាតចំនួន200មីលីលីត្រចាយកវាមកចាក់ដាក់នៅក្នុងឆ្នាំងអញ្ចឹងទៅចាហើយបន្ទាប់មកគឺខ្ញុំបានចាក់ម្សៅសារាយចាចំនួន1ស្លាបព្រាបាយចូលទៅដែរចាហើយម្សៅសារាយថ្ងៃនេះគឺខ្ញុំប្រើសញ្ញារូបត្រីហ្នឹងបងប្អូនចាអញ្ចឹងបងប្អូនអាចប្រើម៉ាកអីយីហោអីក៏បានដូចគ្នាចាយើងកូរម្សៅសារាយហ្នឹងឲ្យវារៀងរលាយនៅក្នុងទឹកហ្នឹងសិនទៅចារួចហើយខ្ញុំអត់ទាន់យកវាដាក់នៅលើភ្លើងទេបងប្អូនចាខ្ញុំទុកវាចោលរយៈពេល10ទៅ15នាទីសិនណាខ្ញុំមកធ្វើការបកផ្លែក្រូចចាសម្រាប់ក្រូចថ្ងៃនេះខ្ញុំប្រើតែ3ផ្លែហ្នឹងទេចាហើយក្រូចនេះដែរបងប្អូនត្រូវរើសក្រូចពណ៌លឿងលឿងក្រូចខ្វិចក្រូចហ្នឹងបងប្អូនចាហើយរើសអាណាដែលមានរសជាតិផ្អែមចាបានវាធ្វើទៅសារាយរបស់យើងហ្នឹងមានរសជាតិឆ្ងាញ់ចាចាយើងធ្វើការបកសម្បករួចហើយឆ្កឹះសរសៃសរសៃហ្នឹងចេញឲ្យស្អាតឲ្យរលោងបងប្អូនចាបន្ទាប់ពីបកសម្បកក្រូចហ្នឹងរួចហើយចាយើងត្រូវត្រៀមសម្បកដបទឹកសុទ្ធមួយចឹងហ្នឹងខ្ញុំប្រើសម្បកដបទឹកសុទ្ធហ្នឹងបងប្អូនចាចំណុះវាប្រហែលជា600មីលីលីត្រតែយើងធ្វើអត់ពេញទេណាចារួចហើយយើងយកចង្កឹះចាមកដោតផ្លែក្រូចនឹងតម្រៀបគ្នាចា3ផ្លែអញ្ចឹងទៅចាយើងដោតចង្កឹះអញ្ចឹងគឺដើម្បីឲ្យវាជួយទប់លំនឹងក្រូចយើងកុំឲ្យវាងាកទៅណេះទៅណោះអញ្ចឹងណាចាហើយយើងយកវាមកដាក់នៅក្នុងសម្បកដបហ្នឹងទៅបងប្អូនចាហើយទុកវាមួយឡែកសិនទៅចាយើងមកធ្វើការកូរម្សៅសារាយរបស់យើងវិញម្ដងចាខ្ញុំបានបើកភ្លើងចារួចហើយដាក់ម្សៅសារាយដែលយើងត្រាំក្នុងទឹកហ្នឹងយកវាមកកូរឲ្យរលាយសិនចាបន្ទាប់ពីម្សៅសារាយយើងរលាយហើយចាយើងអាចចាក់ស្ករចូលទៅចំនួន80ក្រាមហើយដាក់អំបិលមាត់បន្តិចចាធ្វើការកូរស្ករនឹងឲ្យរលាយហើយយើងអាចចាក់ចាទឹកដោះគោឆៅចាថ្ងៃនេះខ្ញុំប្រើទឹកដោះគោឆៅតែពីកំប៉ុងទេចាកូរទឹកដោះគោនឹងឲ្យចាសອບជាមួយនឹងស្ករហើយនឹងសារាយរបស់យើងនឹងសិនណាបងប្អូនចាខ្ញុំកូរវាឲ្យពុះមួយសន្ទុះសិនចាចាឃើញថាទឹកដោះគោយើងក្តៅពុះល្អហើយចាយើងអាចបិទភ្លើងលើកវាចុះបានហើយចាទុកវាឲ្យចុះត្រជាក់មួយផ្លែតសិនចាបងប្អូនត្រូវចាក់ចាឲ្យវាចុះត្រជាក់សិនចាំយកវាមកចាក់កុំចាក់ទាំងក្តៅចាខ្លាចវារលួយសបកដបយើងអញ្ចឹងណាចាហើយចំណែកដែរទឹកដោះគោនៅសល់ចាខ្ញុំបានចាយកវាមកចាក់នៅក្នុងពុំរូបផ្កាអញ្ចឹងបងប្អូនចាបាន6ផ្កាចាអញ្ចឹងបងប្អូនត្រូវជួយទប់ចាជួយមើលវាផងកុំឲ្យវាខិតមកគៀនពេកអញ្ចឹងណាចាឥឡូវឃើញថារយៈពេល2ម៉ោងចាសារាយរបស់យើងក៏ស្ងួតរឹងល្អហើយចាយើងធ្វើការដកសម្បកដបនឹងចេញទៅចាយើងហូតចង្កឹះចេញដែរចាត្រៀមវាកាត់ជាកង់កង់ឲ្យវាចេញរូបផ្លែក្រូចអញ្ចឹងណាបងប្អូនចាហើយនេះគឺជាចារូបផ្កាដែលខ្ញុំបានចាក់6ផ្កាមិញហ្នឹងចាឃើញថាស្អាតមែនតើចាឥឡូវយើងមកធ្វើការកាត់ចាសារាយរូបក្រូចរបស់យើងម្ដងចាកាត់កំណាត់ដំបងចាវាអត់ទាន់ដាច់ដោយរូបក្រូចទេបងប្អូនចាយើងកាត់កង់ទី2នេះបានវាប៉ះចាផ្លែក្រូចចាយើងធ្វើការហាន់កាត់ថ្នមថ្នមបងប្អូនខ្លាចវាបែកអញ្ចឹងឥឡូវឃើញថាចេញរូបរាងផ្លែក្រូចហើយបងប្អូនស្អាតមែនតើចាអញ្ចឹងយើងបន្តធ្វើការកាត់ឲ្យអស់មកណាចាឥឡូវរួចរាល់ហើយបងប្អូនចាអញ្ចឹងឃើញថាសារាយក្រូចរបស់យើងមានរូបរាងស្អាតហើយគួរឲ្យចង់ញ៉ាំមែនតើចាហើយអញ្ចឹងវីដេអូនេះក៏ដល់ទីបញ្ចប់ហើយដែរចាខ្ញុំសូមអរគុណសម្រាប់ការតាមដានទស្សនារបស់បងប្អូនចាតាំងពីដើមរហូតដល់ចប់ចាជម្រាបលាជួបគ្នាវីដេអូក្រោយៗទៀត